ោយកប់មានអីធ្វើទេការងារគឺបោយកប់ហ្នឹងញ៉ាំមើលកប់ហើយអត់មានម្ហូបទេថ្ងៃទៅទៅអត់ទៅមកនិយាយទេកត់4ដែរមកក្រឡនបាទអង្គអត់មានសាច់ទេ